The Voice Kid Cambodia រដូវកាលទី2 We're the Blind Audition បងប្អូនកុមារពិតជាត្រូវប្រឹងប្រែងឲ្យអស់ពីសមត្ថភាពធ្វើយ៉ាងណាឲ្យខូចទាំង3រូបពេញចិត្តពួកគេត្រូវតែក្លាហានមិនភ័យមិនខ្លាចសប្បាយសប្បាយខ្ញុំឈ្មោះឌីណាសាដាណេមានអាយុ10ឆ្នាំរៀនថ្នាក់ទី2ខ្ញុំរស់នៅអរិជនីភ្នំពេញយេអបអរសាទរដាណេចា៎មិនដែរអារម្មណ៍ថ្ងៃនេះបានជួបចូលដល់វគ្គ Blind Edition ណាណេខ្ញុំពិតជាភ័យខ្លាំងតែខ្ញុំមានអារម្មណ៍ថាសប្បាយដែលខ្ញុំឈានមកដល់វគ្គនេះសម្រាប់ថ្ងៃនេះអ្នកដែលមកលើកទឹកចិត្តខ្ញុំគឺមានម៉ាក់ហើយនិងម៉ាក់យាយចុះប៉ាប៉ាប៉ាគាត់រវល់ធ្វើការអញ្ចឹងប៉ាជាប់ធ្វើការណាឥឡូវក្មួយប្រាប់ពូមើលតើមូលហេតុអីបានក្មួយចង់ប្រឡងនៅក្នុងកម្មវិធី The Voice Kids Cambodia ព្រោះខ្ញុំឃើញកម្មវិធីនេះធំជាងគេនៅក្នុងលំដាប់ពិភពលោកទើបខ្ញុំសុំម៉ាក់យាយហើយនឹងម៉ាក់ចូលប្រឡងអើហើយពេលសុំម៉ាក់ដបងម៉ាក់ថាមិនដែរម៉ាក់ថាឲ្យចុះម៉ាក់យាយម៉ាក់យាយក៏ថាឲ្យដែរអញ្ចឹងក្នុងចំណោមខូចទាំង3គឺខ្ញុំជឿជឿខូចបងកញ្ញាខ្ញុំគិតថាគាត់នឹងគូវតង់យកខ្ញុំទៅវគ្គបន្តបន្តទៀតប្រសិនបើជាខូចកញ្ញានឹងគូវតង់យកខ្ញុំក៏មិនអីដែរព្រោះនេះគឺជាសមត្ថភាពរបស់ខ្ញុំយ៉ាងស៊ូស៊ូណាអូខេជូនពរ1 2 3យេនៅបន្តិចទៀតនេះខ្ញុំនឹងបកស្រាយបទចម្រៀងនៅលើឆាកដែលធំបទចម្រៀងនេះអាចរំសំណាងឲ្យខ្ញុំទៅវគ្គបន្តបន្តទៀតបាយស៊ូស៊ូហើយទួយបានសម្រាប់នឹងអត់ចាអូខេណាមីជឿជាក់លើតាណេណាយេសyou mind.
ខូចចិត្តណាមួយមានអារម្មណ៍មិនណាអ្នកកាប់មិញមើលថាសប្បាយតែពេលមកអួយញញមានរកថាក់បាក់ចិត្តអូមានរកថាក់បាក់ចិត្តអត់ប្របាក់ចិត្តទេព្រោះអីអឺល្អជាងញញទូអត់ល្អវិញគេទេបងអូនធ្វើអត់ល្អសម្លេងអូនអត់ប្រុសអត់បានឡើងដល់វគ្គបន្លាយ audition នេះទេណាបងនេះថាសម្លេងរបស់អូនណាមានភាពប្រុសច្រើននិងភាពខ្លាំងជាងគ្មេងៗដទៃទៀតជាច្រើនដែលគេអត់បានឡើងមកដល់វគ្គហ្នឹងគ្រាន់ថាឡើងមកដល់វគ្គនេះអូនអាចមានកង្វះខ្វះខាតតិចតួចឬក៏មានមកពីអូនភ័យពេកហ្នឹងហើយអត់មកពីអូនចៃពេកណាបានធ្វើអត់បានណាយើងចឹងឥឡូវថ្ងៃនេះយើងឡើងមកយើងមកបញ្ចេញសមត្ថភាពយើងមកបង្ហាញនូវភាពក្លាហានមកបង្ហាញនូវភាពឆ្លាតវៃរបស់ក្មួយអូខេចឹងឥឡូវថ្ងៃនេះមីងមានកាដូមួយសម្រាប់ឲ្យទៅក្មួយវិញអូខេឥឡូវមីងមានចំណងមួយបាត់ចាអាចស្ដាប់មីងជាងបានអត់ចាអូខេជីវិតមនុស្សតែជួបបញ្ហាអ្នកណាក៏ធ្លាប់បរាជ័យទុកលំបាកជួបបែករញរៃបាត់បង់មិនបានដូចក្តីប្រាថ្នាចូលកុំចង់ចាញ់ត្រឹមនេះព្យាយាមត្រេះរិះស្រាយបញ្ហាបោះជំហានទៅមុខណាកែប្រែវាសនាតាមក្តីស្រមៃទុកជាមេរៀនជីវិតហាត់ពន់កាយចិត្តចាញ់ឆ្លងជារឿងធម្មតាដរាបនៅមានសង្ឃឹមបែដូចមិនជប់យើងត្រូវកំប្រឹងលុបបានជោគជ័យតស៊ូដើម្បីក្តីស្រមៃគ្មានអ្នកណាអត់ខ្ញុំមិនស្គាល់សង្ឃភាពបង្រាជ័យដូចប៉ុន្មានដងក៏មិនថ្មីគ្រប់យ៉ាងមានន័យត្រឹមយើងចេះក្រោស្រ័យឲ្យស្រឡះចិនណាមានអ្នកណាហាមិនឲ្យយំសោតែត្រូវចងចាំមិនត្រូវចោលចាញ់ត្រឹមនេះក្មួយសូឡានកំរៀធក៏ក្មួយតែតខំប្រឹងហើយគិតថាថ្ងៃនេះពូមីងនៅក្នុងកន្លែងទាំងអស់នេះគាត់បានផ្ដល់នៅសម្លេងគ្រប់ត្រឲ្យក្មួយបានច្រើនហើយផ្ដល់នៅការស្រឡាញ់ដល់ក្មួយហើយជាពិសេសមីងហើយនឹងពូទាំង3នាក់គឺពិតជាស្រឡាញ់ក្មួយខ្លាំងណាស់ហើយចង់ឲ្យក្មួយប្រឹងប្រែងបន្តទៀតណាខ្ញុំចោះចាញ់អូខេប្រាប់ពូមីងថាក្មួយនឹងមិនចោះចាញ់ក្មួយនឹងមិនខកចាញ់ហើយក្មួយនឹងខំប្រឹងបន្តទៀតក្មួយនឹងខំប្រឹងអស់ពីសមត្ថភាពបើសិនជាមានការប្រឡងបន្តទៀតយេអូខេសូយយេក្លាហានមែនតើអរគុណក្មួយណាឱកាសលើកក្រោយនឹងធ្វើឲ្យបានល្អជាងនាងពូមិញក្មួយដឹងថាក្មួយធ្វើអត់សូវបានល្អហើយអញ្ចឹងលើកក្រោយនឹងផងប្រែងណាយេសសញ្ញាមួយមីងយេយេសយេសโอเคโอเคไปไปแล้วนี่คนนะทําได้แบบนี้ขอบคุณปูมิ้งเหยียบเดียจ้าจ้าขอบคุณบ๊ายบายเ
យំទៅអីចៅខ្ញុំយំអត់យំទេម៉ាម៉ាសាក្រោយទៀតចៅណាខ្ញុំយំអត់យំអីចៅសុំទៅបងយាយចៅអីបានទេអត់អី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 ខ្ញុំខ្ញុំណាកាយកូនដូចខ្ញុំបានណាគេឥឡូវផ្លូវគូមានទឹកសុទ្ធកម្ពុជាហើយនឹងអាយស្នាជូនមួយណាចាំគាត់មកទៀតណាមួយណាប្រឹងប្រែងយកជ័យជំនះឲ្យបានណាអូខេប្រឹងប្រែងតទៀតណាមួយអូខេបាទចឹងអរគុណបាទអរគុណ The Voice Kid Cambodia រដូវកាលទី2 We are the Blind Audition